ដកកដួលมันមានแฟนควบคุมច្រើនដូចគេប៉ៃកជនឡៃណូចទំលៃប្រវត្តិមានខ្សែជីវិតយ៉ាងជូរចត់កំសត់ទូរគតតែម្ដងបងប្អូនជាទីគ្រប់រອບអានប៉ៃកជនឡៃណូចជាប៉ៃកជនជើងខ្លាំងមួយរូបដែលអាចឈានជើងមកដល់វគ្គឡៃសោនេះសัปดาห์ទី5ដែលប្រគពរចែកនៅក្នុងកម្មវិធី Cambodian Idol បង្កឲ្យមានការចាស់អរំយ៉ាងខ្លាំងប្រវត្តិរបស់ប៉ៃកជនរូបនេះស្ទើរតែនឹកសម័នមិនដល់នៅពេលដែលបង្ហើបទៅ ទើបមានការចាប់អារម្មណ៍នឹងមានការអាណិតអាសូរយ៉ាងខ្លាំងថាជីវិតពិតជាតក់សុមែនជីវិតมันមិនមែនជារឿងងាយនោះទេបពេទ្យជនឡៃណូចនៅពេលថ្មីថ្មីនេះធ្វើឲ្យแฟนៗហ្នឹងមានការអាណិតអាសូរលោកនឹងមិនត្រឹមតែប៉ុណ្ណោះក្រៅពេលដែលបពេទ្យជនរូបនេះបានបង្ហាញនៅสนามសោកការក៏ដូចជាสนามនៃការជួយចាប់ជាច្រានតែទលាប់បានឆ្លងកាត់នៅពេលក៏ឡងតែ ដោយជឿជាក់កម្មអិយប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពលោក Cambodian Idol កំពុងតែប្រព្រឹត្តទៅយ៉ាងរលូននៅក្នុងនោះផងដែរក៏មានបក្ខជនជើងខ្លាំងប៉ុន្មានរូបដែលត្រូវបានថ្កោលទិញនៅក្នុងសប្តាហ៍ទី5នៃវគ្គ Live Show មិនអាចបន្តទៅវគ្គ បេក្ខនារបដិប្រទ័តបានដែលនៅសល់តែពេទ្យជនចំនួន6នាក់គត់ដែលអាចបន្តទៅវគ្គថ្មីនោះដែលធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាជាថាប្រិយមិត្តបងប្អូនជាចរានប្រកាសជាជ្រាបឲ្យថាមិនទាន់ពីការប្រកាសលទ្ធផលចុងក្រោយសម្រាប់ពេទ្យភាពដែលអាចជានឿងបន្តទៅក្នុងវគ្គបេក្ខនារបដិប្រទ័តបាននៅរៀតត្រីយុបថ្ងៃទី14ខែសីហាឆ្នាំ2022នោះ រួចមកទស្សនិកជនមួយចំនួនធំក៏ហាក់សំដែងដូចជាអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងក្រោយពេលដែលមានបេក្ខជនឆ្នើមចំនួន3នាក់របស់គណៈកម្មាធិកម្ពុជា Idol រដូវកាលទី4មានដូចជា Phan Kim Song, Ly Billy និង Lai Noi ដែលត្រូវបានចាត់ចែងពីការប្រកួតដោយសារតើទទួលសាគ្រប់ត្រួតតិចជាងគេយ៉ាងណាមិនក្រោយពេលដែលត្រូវបានចាត់ចែងនៅក្នុងគណៈកម្មាធិថ្មីថ្មីនេះ Lai Noi ពិតជាធ្វើឲ្យមហាជន ទូរអ្នកឯកចាប់អារម្មណ៍និងកោតសរសើរជាពិសេសនោះអ្នកគ្រប់គ្រងរបស់លោកក៏មានអារម្មណ៍និងរំជួលចិត្តអាណិតដល់បច្ចុប្បន្នរបស់នរុគនេះជាខ្លាំងនិងបានរៀបរាប់នឹងឃើញលោកបង្ហោះវីដេអូផ្ជល់មុខជាមួយនឹងការរៀបរាប់តូចចិត្តអំពីខ្សែជីវិតដ៏កំសត់ទូរគតឯកាខ្លាំងតាំងពីតូចមកដែលជីវិតរបស់រុគគេបានខ្វះភាពកក់ក្តៅ បន្តស៊ូតម្រ่อมនឹងអាចមានឱកាសឈានជើងចូលនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកនេះប៉ុន្តែត្រូវបានបារាជ័យទៅវិញបែកជននោះនេះបានធៀបរាប់បន្តថាគេជិ្គុនកំព្រៀនៅជាមួយនឹងโรคជ័យលោកតារោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះព្រឹកហើយទាំងក្តីឈឺចាប់អាណិតអសូជាទីបំផុតដោយចំណោព័រមេនីមានបំណងណាមិទទួលបាននៅព័រមេនថ្មីថ្មីបំន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគ្របលា